សួស្តីអ្នកគ្នាថ្ងៃនេះគឺខ្ញុំមានវីដេអូថ្មីមកប្រាប់អ្នកគ្នាដែរពីរបៀបក្នុងការអឺ down អឺ TikTok USA ហើយយើងធ្វើការបង្កើតវាដើម្បីបាននៅប៊ូតុងសម្រាប់រកលុយច្រើនអញ្ចឹងដើម្បី down បានធ្វើឲ្យបានអ្នកគ្នាទស្សនាវីដេអូខ្ញុំបន្តមកតោះអរគុណ OK អ្នកនរគ្នាបន្ទាប់ពីយើងបាន App Store អាមេរិកនៅ App Store ប្រទេសក្រៅមកយើងមក check វាសិនតើវាអាចនឹង error ឬក៏អីអត់នេះគឺជាវីដេអូទី2សម្រាប់ធ្វើដូរ app ហ្នឹងទៅជា app អូហ្នឹងហើយដូរ app ទៅជា app ក្រៅប្រទេសចឹងអញ្ចឹងវាបានដូរតាណាទេគឺនេះនៅ Unicode ដដែលអញ្ចឹងដោយសារតែមានសលេងភ្លៀងអញ្ចឹងវាមានសលេងរំខានអញ្ចឹងជាស្រ័យបងប្អូន OK អញ្ចឹងយើងធ្វើការ search មកវគ្គនេះខ្ញុំមកបរៀនពីរបៀបក្នុងការបង្កើត TikTok ចាឥឡូវយើង search ហើយយើងចុចពាក្យថា TikTok OK search ពាក្យថា TikTok នេះអញ្ចឹងដោយសារតានេះវាជា Apple ID ក្រៅប្រទេស Apple ID អាមេរិកអញ្ចឹងវាមាន TikTok មួយទៀតនេះ TikTok Video Shop ហើយនឹង Live អញ្ចឹងយើងចុចចូលមក OK បន្ទាប់ពី download មកខ្ញុំសុំ click វាសិន OK ចាំមើលវាមានអីទៀតអត់តោះឥឡូវខ្ញុំធ្វើការ download វាអីយើង back មក home វិញមកឥឡូវអត់ទាន់ឃើញទេនេះឥឡូវចេញហើយនេះនេះធ្វើការ download អីចាំវាប្រហែលជា3នាទី4នាទីទៀត OK អញ្ចឹងវីដេអូនេះខ្ញុំបានបង្កើត Gmail បរៀនបង្កើត Gmail អីទេគឺខ្ញុំរៀនចូលតែម្ដងដោយសារតែ Gmail ខ្ញុំបង្កើតរួចហើយអញ្ចឹងវីដេអូក្រោយទៀតខ្ញុំនឹងបរៀនក្នុងការបង្កើត Gmail សម្រាប់យកមក login TikTok នេះឥឡូវយើង down TikTok មួយយើង down VPN មួយទៀតទុកសម្រាប់អឺ connect វាតែយើងអត់ប្រើ VPN ក៏បានដែរតែយើងចង់ដាក់ VPN ហ្នឹងស្រួលសម្រាប់ថ្ងៃក្រោយទៀតអញ្ចឹងយើងវាយមក VPN VPN Nifi OK នេះ VPN Wi-Fi នេះអា app នេះគឺវា free ណានេះហើយស្រួលប្រើសុវត្ថិភាពកម្លាំងខ្លាំងដូនខ្លាំងយើងមីកបីវាខ្លាំង app នេះយ៉ាដាច់ Wi-Fi ចាំតិចតោះឥឡូវយើងកេតវាមួយទៀតមក OK OK យើងធ្វើការ down វាមួយទៀតឥឡូវយើងមក check មើល TikTok យើងវិញសិននេះវាអត់តាន់បើឲ្យនៅក្នុង home screen យើងទេឥឡូវវា down នេះឥឡូវយើងចូលទៅមើលសិនវាចេញនៅក្នុង home screen នេះឥឡូវចេញហើយអញ្ចឹងខ្ញុំធ្វើការកាត់វីដេអូសិនចាំវាពេញខ្ញុំធ្វើការផុសបន្តទៀតបន្តទៀតតោះ OK អ្នកនរគ្នាបើទៅពីចាំចិត្ត80ម៉ោងមកនេះបានហើយដូនយូរម៉ែយូរហើយនេះ TikTok មួយហើយនឹង VPN នឹងខ្ញុំដល់នឹងមួយ TikTok យើងបានហើយ VPN យើងបានអានេះ TikTok USA អ្នកគ្នាចាអានេះ TikTok ខ្មែរចូលមើលសិននេះគឺ TikTok ខ្មែរអ្នកគ្នាអត់មានអីទេនេះចុចកលែង TikTok សៀវលយោតាឥឡូវនេះ TikTok ខ្មែរយើងមើលកលែងការរកប្រាក់នេះមកតាអញ្ចឹង TikTok ខ្មែរនេះគឺមានតែរង្វាន់ពី live សេវាកម្មកាដូអីទេគឺវាមានតែ4 function ទេសម្រាប់រកលុយអញ្ចឹងវាអត់មានអីសម្រាប់ឲ្យយើងរកលុយបានទេព្រោះនេះគឺយើងតែគ្រប់គោលការណ៍នេះឡើងប្រហែល100គោលការណ៍មើលតិចមើលនេះឥឡូវបើកមើលអូអានេះ live បានដោយសារវាយូរខែយូរឆ្នាំអីអញ្ចឹងអត់អីទេ TikTok ខ្មែរយើងអាច live បានតែអត់ដឹងតែបានគេសិន star សិនអីអីអត់តា ឥឡូវយើងទៅមក TikTok អាមេរិកយើងវិញនេះអ្នកគ្នានេះចុចមកតោះអញ្ចឹងដើម្បីបាន TikTok អាមេរិកចុចមកចូលចឹងឯងអ្នកគ្នាក្លេកមើលកន្លែងនេះបើសិនជាកន្លែងនេះដាក់កម្ពុជាបានន័យថាពេលអ្នកគ្នាបង្កើតហើយគឺនៅប្រទេសកម្ពុជាតែបើសិនជាកន្លែងនេះដាក់ថាអាមេរិកអ្នកនរគ្នាបង្កើតហើយគឺនៅប្រទេសអាមេរិកអញ្ចឹងអឺអ្នកគ្នាចុចដូចចូលខ្ញុំមកនេះចុចកន្លែងចុះឈ្មោះចូលប្រើមកអានេះវានៅអាមេរិកហើយញ៉ាំបានដូរអីទៀតទេបើសិនជាអ្នកនរគ្នាចង់ដូរដូចថាបើមុននៅឃើញកម្ពុជាអញ្ចឹងអ្នកគ្នាចុចលើអាកន្លែងអក្សរហ្នឹងមកកម្ពុជានេះមកបើកន្លែងអាមេរិកមកនេះចុចមើលនេះឃើញអត់ដូរតំបន់បានអ្នកគ្នាអាចដូរបានណាអញ្ចឹងអត់អីទេអាចដូរតំបន់បានអញ្ចឹងឥឡូវខ្ញុំតំបន់វាដូរទៅហើយនេះដល់អាមេរិកទៅដែរខ្ញុំចុះឈ្មោះចូលប្រើមកហើយខ្ញុំចុចពាក្យថាបន្តដោយប្រើ Google ដោយសារតែខ្ញុំបង្កើត Google ទៅហើយហើយ Google ខ្ញុំ Google ថ្មីអត់មាន Google ចាស់ទេគឺតែបង្កើតហើយហើយក្តៅក្តៅអញ្ចឹងអ្នកគ្នាចុចដូចខ្ញុំមកតែបើអ្នកនរគ្នាបង្កើតហើយចុចដូចខ្ញុំក៏បានចង់សាញ់ខាងលើនឹងក៏បានអត់អីទេអញ្ចឹងចុចមក continue ហើយតោះបន្ទាប់មកយើងចុចពាក្យថាបន្តឥឡូវយើងរងចាំវាបន្តិច OK វាទៅឲ្យយើងធ្វើការដាក់ខែឆ្នាំកំណើតយើងអញ្ចឹងយើងដាក់មិនដាក់ទៅឲ្យតែអឺលើសពី18ឆ្នាំកុំឲ្យក្រុម18ឆ្នាំបើក្រុម18ឆ្នាំគឺយើងប្រើកាតកើតទេគឺយើងនៅជាកុមារអញ្ចឹងខ្ញុំដាក់ឲ្យលើសមក OK គឺខ្ញុំដាក់ថ្ងៃទី27មកមិថុនា2000ឆ្នាំ2000អញ្ចឹងខ្ញុំចុចបន្តនេះមក OK OK បន្ទាប់មកគេឲ្យយើងដូរឈ្មោះតើយើងចង់ដូរឈ្មោះវាស្អាតតែម្ដងឬក៏មិនតែសម្រាប់ខ្ញុំអត់អីទេឈ្មោះអញ្ចឹងក៏អញ្ចឹងទៅអត់អីទេអញ្ចឹងខ្ញុំបន្តទៀតអញ្ចឹងបន្ទាប់ពីយើងធ្វើការចូលវាទៅវារៀង slow តិចអញ្ចឹងដល់វាគេឲ្យ verify គេឲ្យរំកិលឲ្យបានត្រូវក្នុងរូបដូចគេឲ្យអញ្ចឹងអ្នកគ្នាចុចមកចុចដូចខ្ញុំមកនេះចុចមកនេះចុចអាកន្លែងសញ្ញាព្រួយនេះមកហើយអូមកអញ្ចឹងដាក់អាក្បាលឆ្កែនេះត្រូវត្រូវគ្នាទៅវាត្រូវហើយអញ្ចឹង OK វានេះវាត្រូវគ្នា symmetry នេះហើយហើយអ្នកគ្នាប្រឡែងមកតោះឥឡូវវាចេញសញ្ញាគ្រីសហើយវាចាប់ដើមតទៀត OK បន្តមកគឺបានហើយយើងបើកសលេងមកនេះឥឡូវនេះឃើញអត់អ្នកគ្នានេះយូរយកអញ្ចឹងបានក្រៅប្រទេសហើយអញ្ចឹងអ្វីដែល surprise យើងទៅមើលនៅកន្លែងនេះប្រវត្តិរូបយើងយើងចង់ដឹងថាយើងបានអឺតំបន់ណាអញ្ចឹងអ្នកគ្នាចុចកន្លែងនេះមកត្រី3នេះមកហើយរកពាក្យថាការកាន់វត្តនិងឯកជនយើងទៅមើលសិនថាទីតាំងយើងនៅណាហើយអ្នកគ្នាចុចកន្លែងគណនីនេះមក OK ហើយអ្នកគ្នាចុចព័ត៌មានគណនីនេះមកយើងមើលសិនតើវាចេញឲ្យអត់អញ្ចឹងទីតាំងវាអត់ទាន់ចាប់បានទេបើយើងប្រើ VPN វាអាចនឹងចាប់បានលឿនតែយើងបានប្រើទេយើងប្រើឆៅយើងបង្កើតឆៅអញ្ចឹងអ្នកគ្នា back មកវិញមក back មកវិញដូចគ្នាទៀត back ទៀតអ្នកគ្នារកពាក្យចុចចូលកន្លែងនេះសារថ្មី OK ចុចចូលកន្លែងត្រី3សារថ្មីបន្ទាប់មកអ្នកគ្នាចុចពាក្យថា TikTok Studio OK នេះបន្ទាប់ពីបានចូលកន្លែង TikTok Studio មកយើងចាប់ដើមចាំវាតិចសិនមកតោះបន្ទាប់ពីចេញហើយអ្នកគ្នាចុចកន្លែងនេះការរកប្រាក់នេះចុចកន្លែងនេះមក OK អញ្ចឹងវាចេញហើយនេះមានការជាវ TikTok Shop នេះគោលដៅរបស់យើងគឺរកលុយតាម view អញ្ចឹងនេះកន្លែងនេះឯងនេះនេះចុចចូលមកនេះកម្មវិធីរង្វាន់ creator តោះ OK អ្នកគ្នាគឺវាទាមទារយើងមានអាយុ18ឆ្នាំមានយ៉ាងតិច10000អ្នកតាមហើយចំនួនវីដេអូរបស់យើងវាដាក់រយៈពេលយើង30ថ្ងៃរកឲ្យបាន100,000 view អញ្ចឹងអ្នកនរគ្នាដែលចេះ កាត់តវីដេអូល្បីលឿនអីលឿនគឺ easy ទេតែអ្នកដែលអត់ចេះគឺរកវិធីដើម្បីធ្វើវីដេអូឲ្យល្បីទៅដើម្បីយើងបានលុយដល់គ្នាតោះឲ្យខ្ញុំចុចឲ្យវាផ្ដល់ដំណឹងខ្ញុំពេលខ្ញុំមានសិទ្ធហើយហើយមួយទៀតនេះកាដូវីដេអូបទចម្រៀងកម្មវិធី live សេវាកម្មអញ្ចឹងអឺគឺសិតតែមុខងារដែលយើងអាចរកលុយបានអញ្ចឹងវីដេអូបង្កើត TikTok អឺអាមេរិកគឺមានតែប៉ុណ្្នឹងឯងបើសិនជាមានអីប្លែកឬក៏មានអីដែលថាខ្ញុំអាចនឹងតាមដានដឹងទៀតជាមួយខ្ញុំអឺផុសបន្តទៀតតើ TikTok នេះស្រួលណាស់បងប្អូនមើលបង្កើតហើយ follow គេបានទៀតចង់ comment ក៏បានដែរនេះឥឡូវសាក់ comment មើលមើល comment មើលសិនហើយ comment មើលដាក់រូបវីដេអូមក OK comment បានទៀតលយប្រយហើយ repost មើលមើល repost បានទេបានអត់ OK គឺអាច repost បានអញ្ចឹងវាដូច TikTok គេប៉ុន្តែកាន់ណាយើងអត់ទាន់ដឹងថាវាអាចនឹងមិនបន្តទៀតឥឡូវគឺយើងមានប៊ូតុងរលុយមានអីទាំងអស់អញ្ចឹងយើងចាំមើលវាបន្តទៀតថាវានឹងអាចមានព័ត៌មានអីបន្ថែមទៀតខ្ញុំនឹងយកមកចែកជូនអ្នកនរគ្នាអញ្ចឹងវីដេអូគឺមានតែប៉ុណ្្នឹងឯងបើពេញចិត្តកុំភ្លេចចុច Subscribe ហើយនិង like ដាក់រូបកណ្ដឹងឲ្យបានវីដេអូថ្មីៗពីខ្ញុំបានមុនគេណាគ្នាអរគុណច្រើនទុកជាមុន។